អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីមិនធម្មតាតំច័នសៃម៉ាលបីមួយប្រើចិះឡានទំនើបដ៏ឡៃកប់ពពកថែមទាំងមានអង្គក្រឹតថែមទៀត តារាជំរៀងតូចច្រលឹងរបស់ផលិតកម្មកលសីនាវត្រាកញ្ញាតនច័ន្ទសិមាបានបង្ហាញខ្លួនលើឆាកតន្ត្រីមួយកាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2021ចំតិវីនៃក្តីស្រឡាញ់នោះស្រីស្អាតកំពុងឡើងកូតរូបនេះបានចិះរົດយន្តសេរីយ៉ាងទំនើបមួយគ្រឿងពូក្រហមដែលមានតម្លៃថ្លៃរាប់ហ្សែនដុល្លារហើយនាងថែមទាំងមានអង្គរៈបើកជੁੰតាមការពៀទៀតផង ន tán... េ <iej> tíné, ះជាការវិវត្តថ្មីមួយទៀតរបស់កញ្ញាតាន់ចាន់សៃម៉ាដែលគេស្ទើរតែមិនជឿឡើយថានាងឡើងកូតដល់ឋាននេះព្រោះថាអមឡុងជិះរៀងនៅហាង V Friend ពេលរទេះនោះអាដិនបៃកភាពទៅ Voice Khmer Day រដូវកាលទី2រូបនេះធ្លាប់ជិះម៉ូតូហើយត្រូវចូលឆក់ទូរស័ព្ទកណ្ដាលរទេះថែមទៀតផងព្រោះតែពេលនេះកែឈ្មោះរបស់សៃម៉ាក៏ហត់ឡើងកាន់តែខ្ពស់ គណៈដែលភាពហ៊ឺហាក្នុងរូបសម្រស់វិញក៏មានការប្រែប្រួលទាំងស្រុងផងដែរមហាជនបានចាប់អារម្មណ៍ថាតอนច័ន្ទសីមាកាន់តែឡើងកោតខ្លាំងនៅពេលដែលនាងបានចាប់ដៃគូជាមួយនឹងលោកខេមនិងតារាចម្រៀងលោកប្រៀបសវត្តតែម្ដងតើបຖືឲ្យតារាយុវវ័យផ្សេងផ្សេងទៀតដូចជាកញ្ញារ៉ាប៊ីយូរីនិងតេបូប្រឹកជាដើមមិនអាចទប់ទល់សន្តិសុខរបស់នាងបានឡើយដោយឡែកតอนច័ន្ទសីមានិយាយថា នាងបច្ចាមេនមោតនៈភាពខ្លាំងណាស់ដែលមានឱកាសបានជ្រៀងសម្តែងជាមួយនឹងកម្ពូលតារាចម្រៀងទាំងពីរគឺលោកខេមនិងលោកព្រាបសវណ្ណនាងថានៅដើមឆ្នាំ2021នេះនាងកំពុងត្រៀមចਿੰញបတ်ចម្រៀងជាមួយលោកខេមម្ដងទៀតបន្តពីផ្ទុសបတ်សុំ Wi-Fi សៃម៉ាបញ្ជាក់ដែរថារវាងលោកប្រៀបស្វ័តនិងលោកខេមនឹងពេញចិត្តដូចគ្នាហើយតារាចម្រៀងទាំងពីរពិតជាបានជំរុញឲ្យគេឈ្មោះរបស់នាងលូតឡើងយ៉ាងឆាប់រហ័សដោយពេលនេះមិនមែនសៃម៉ាបញ្ជាក់បន្ថែមថាកន្លងមកមហាជនចាប់អារម្មណ៍លឿភាពស្និទ្ធស្នាលរវាងនាងនិងលោកខេមតែនាងសូមបញ្ជាក់ថាគ្មានអ្វីពិសេសនឹងគ្នាទេព្រោះលោកខេមមិនមនុស្សពិសេសក្នុងបេះដូងហើយ ចំណាញរំលឹកវិញនៅមិនទាន់គិតគូររឿងស្នេហាឡើយចែគូអោយសរសើរមែនតើក្រឡា៣មួយប្រើតอนចាន់សីមាមានលទ្ធភាពទិញរថយន្តមួយដល់ឡប៣មួយគ្រឿងនេះដែលមានតម្លៃរាប់10000ដុល្លារពួកក្រហមឃើញហើយគូអោយស្រឡាញ់មែនតើមិនត្រឹមតែប៉ុណ្ណោះនាងថែមទាំងមានអង្គរៈការពារខ្លួនថែមទៀតផងយងដឹងហើយថាមួយរយៈពេលចុងក្រោយនេះ តនジャンសេម៉ាគឺជាតារាស្រីវ៉ាដាច់លឺប្រព័ន្ធអ៊ីនធឺណិតតែម្ដងចំពោះបាត់ចម្រៀងគឺចែងផ្ទូនផ្ទូនតែម្ដងមិនថាតូលឬក៏ច្រៀងឆ្លងឆ្លើយជាមួយលោកខេមក៏ដោយជាលោកប្រៀបស្វ័នដូច្នេះការតែធ្វើឲ្យប្រជាប្រិយភាពរបស់នាងឡើងកាន់តែខ្លាំងចំនួនកោររបបានច្រើនចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណ សោមគោរពលា